តីបង្គា50ម៉ឺនរៀលអាខ្លាងរង50ម៉ឺនរៀលវត្តចារិកម្មគុំផល40ម៉ឺនរៀលគ្រូធីសម្រាប់ចែកក្មេងៗ50ម៉ឺនរៀលហើយមនីរ៉េតចាំចាក់ស្ដែងហើយណាលោកគ្រូលោកគ្រូមកមាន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 អឺក្តាស់មកហ៎មានណាលោកក្តាស់មកណា តាភ្នំហ៎អូន បាទលោកតាភ្នំត្រាបាទណាច្រើនបងប្អូនព្រះអង្គស្វណ្ណមនីរៀបដល់កដល់ក បាទបាទបាទសូមអនុមោទនាអញ្ចឹងសូមជម្រាបពេតប្រកេនចំពោះលោកគ្រូអ្នកគ្រូដែលបានធ្វើលិខិតស្នើសុំកុំព្យូទ័រតាមការឡាយរបស់ព្រះតេជគុណព្រះអង្គគ្រូ សត្ថាសុកមោនីសុវណ្ណមនីរ៉េតព្រះរាជាគណៈថ្នាក់កិត្តិយសគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជា និងជាសមាជិកកុដលេខ24គុំនៅវត្តអ្នកកវ័នសង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញខ្ញុំព្រះករុណាខ្ញុំបាន ចូលមក ជូបុរាណជាមន្ត្រីការិយាល័យអប់រំស្រុកស្វាយជែកស្ថិតនៅភូមិស្ទឹងឃុំរលួសស្រុកស្វាយជែកខេត្តបន្ទាយមានជ័យសូមក្រុមជើញអ្នកបន្តខ្ញុំព្រះករុណាខ្ញុំបាទឈ្មោះធីសារ៉ាត់ ជាមន្ត្រីអង្គភាពលទ្ធិកម្មនៃរដ្ឋបាលស្រុកស្វាយជែកស្ថិតនៅភូមិស្ទឹងឃុំរលួសស្រុកស្វាយជែកខេត្តបន្ទាយមានជ័យសូមក្រុមជើញខ្ញុំព្រះករុណាខ្ញុំព្រះករុណាខ្ញុំបាទយើងខ្ញុំទាំងអស់គ្នា ជាគណៈគ្រប់គ្រងនាយកនាយករងលោកគ្រូអ្នកគ្រូព្រមទាំងសិក្សានុសិស្សសាលាបឋមសិក្សាភ្នំធំឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យ ព្រះអង្គគ្រូប្រគិនកុំព្យូទ័រជូន ខ្ញុំព្រះករុណាខ្ញុំបាទ បងប្អូនយើងទាំងអស់គ្នា សឿងទុំលេងជាបុគ្គលិក លោកគ្រូចែកកុំព្យូទ័រ សិក្សា ចែកកុំព្យូទ័រលោកគ្រូស្វណ្ណនីរៀបចែក បុ កុំព្យូទ័រ គ្គលិកសិក្សាពង្រៀននៅសាលាបឋមសិក្សាពន្លៃជ័យឃុំពន្លៃភូមិពន្លៃស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យអ្នកបន្តខ្ញុំព្រះករុណានាងខ្ញុំខ្ញុំបាទយើងខ្ញុំទាំងអស់ជាជាគណៈកម្មការគ្រប់គ្រងសាលារៀនលោកនាយកនាយករងលោកគ្រូអ្នកគ្រូមេដាបេតាសិស្សនិងសិក្សានុសិស្សសរុប505នាក់មានស្រី255នាក់នៅសាលាបឋមសិក្សាអូសំពើ2សូមក្រុមគេ អ្នកបន្តខ្ញុំព្រះករុណានាងខ្ញុំខ្ញុំបាទទាំងអស់គ្នាជាគណៈគ្រប់គ្រងនាយកសាលានាយករងព្រមទាំងសិក្សានុសិស្ស នៅសាលាបឋមសិក្សាអូធំដែលស្ថិតនៅភូមិអូសាឡៅឃុំអូសាឡៅស្រុកម៉ាឡៃសូមក្រុមជើងខ្ញុំព្រះករណាខ្ញុំបាទយើងខ្ញុំជាគណៈគ្រប់គ្រងសាលានាយកនិងនាយកសាលានាយករងនៅសាលាបឋមសិក្សាអូសំពើ2ដែលស្ថិតនៅភូមិអូសំពើឃុំអូសំពើអាហ្វមតែមួយទម្រង់ដូចគ្នាខ្សែមិញខ្សែតែមួយមិញអាព្រោះអក្សរដូចគ្នាទាំងអស់ខ្ញុំព្រះករណាយើងខ្ញុំជាគណៈគ្រប់គ្រងនាយកសាលានាយករងព្រមទាំងលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាបឹងស្នោនេះអ្នករត់តិចគ្រាប់នេះកិច្ច S16 ខ្ញុំបាទហងមករានេះនេះគ្រូអាត្មាអូគ្រូកណាភេទប្រុសអាយុ36ឆ្នាំមុខរបរគ្រូបង្រៀនប្រសំចេះមិនដល់ទៅគ្រូបង្រៀនលោកមែនស្ថិតនៅភូមិសេសិនសង្កាត់អូអំបិលក្រុងស្រីស្វិនខេត្តបន្ទាយមានជ័យសូមក្រាបថ្វាយបង្គំសូមស្នើកុំព្យូទ័រមួយគ្រឿងដើម្បីយកមកប្រើប្រាស់ក្នុងកិច្ចការបង្រៀនដល់សាមណសិស្សសូមអរគុណខ្ញុំបាទនាងខ្ញុំជានាយកសាលានាយករងព្រមទាំងសិក្សានុសិស្សនៅសាលាបឋមសិក្សាបឹងសង្កែដែលស្ថិតនៅភូមិបឹងសង្កែឃុំខ្លាំងមាសស្រុកពវល់ខេត្តបាត់ដំបងសូមក្រុមជើងអើទៅវិញជិះពីក្រោយឡើងទៅគ្រូខ្ញុំព្រះករណាជាគណៈកម្មការគ្រប់គ្រងសាលាអាជ្ញាធរភូមិនាយកលោកគ្រូអ្នកគ្រូសិក្សានុសិស្ស លឿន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  នៃសាលាបឋមសិក្សាស្រេះលិចយ៉ាអ្នកព្រះព្រាមខ្សែខាងណាចេះអូខ្សែគ្រូឌីខ្សែលោកជេកអានៅឃុំពនិតព្រះស្រុកពនិតព្រះខេត្តបន្ទាយមានជ័យសូមជើញសូមអរតនីគុណចាស់ដែលជាសាមណសិស្សស្នើសុំកុំព្យូទ័រដើម្បីបន្តការសិក្សាសូមអរតនីនិមន្ត គូសៀបន្តកំតានមកវិញបាទ សូមក្រុមជើញបងកងពលនៅខាងទិសតំបន់ខេត្តឧត្តរមានជ័យកម្មវត្ថុស្នើសុំកុំព្យូទ័រលោកគ្រូនីសវណ្ណនីរ៉េតវត្តអ្នកកវិលកត់លេខ24សូមជើញ សល់តែមួយគ្រឿងទៀតទេអស់ហើយអូអាចារ្យប្រៃច័ន្ទ អញ្ចឹងសូមក្រុមជើញណាបងអូនសិស្សសាលានៅខាងភូមិប្រៃច័ន្ទហើយឡូវខំប្របាក់ចិត្តរឿងធនាគាររត់អូសដីទៅណាខ្ញុំអស់លទ្ធភាពហើយលោកគ្រូ ណាតែបានស្នើសុំកុំព្យូទ័រដើម្បីបន្តការសិក្សាឲ្យបងអូនស្រីជាភាសាអញ្ជើញមកពីខាងភូមិប្រៃច័ន្ទបច្ចុប្បន្នគង់នៅវត្តតាហៃបន្តការសិក្សានៅវិទ្យាល័យខ្លះគុំចាស់ដោយមានគេអដ្ឋានក្រុមតង់ណែ ក្រុមតង់ តាមហើយគេអដ្ឋានចិត្តហើយអូច្រឡំស្នាក់នោះ ហ្នឹងហើយ បាទរៀននៅខាងវិទ្យាល័យឪពុកត្រូវជាអាចារ្យនេះសំណាងហើយបានរៀនបើមកដំបូងអាត្មាសុទ្ធតែមានពីរនេះពីរនាំពីរនាំសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូសុខមនីសុវណ្ណមនីរ៉េតគង់នៅកត់លេខ24វត្តអ្នកគួរ បាទបងប្អូនទាំងគ្នាអញ្ចឹងយើងខ្ញុំសូមបញ្ចប់ការ live ត្រឹមប៉ុណ្ណេះបាទ។